ឃើញអញ្ចឹងមិនលេងបេលុកបេឡណាពុកម៉ែបងប្អូនដែលនេះគឺជាសាច់អាំងអំបែងនំគ្រក់ជឿជាក់ថាមានពុកម៉ែបងប្អូនភិកច្រើនប្រកាសជាបានស្គាល់តែម្ដងព្រោះដោយសារតែមនុយនេះគឺល្បីខ្លាំងមែនតើហើយមានលក់ខ្ទង់10ឆ្នាំអីមួយសេតនេះគឺតម្លៃ10ដុល្លារដែលគាត់មានសាច់4មុខហើយយើងអាចញ៉ាំបានពី2ទៅ3នាក់អស់សំខាន់ឥឡូវនេះគាត់ទៅតែចេញមនុយថ្មីមួយមុខទៀតប្លែកមែនតើ អញ្ចឹងអ្នកណាគេខ្លះដែលជាមួយនៅហាង TJ Eatery ជួយ comment នៅខាងក្រោមវីដេអូម្នាក់មួយផងហើយសម្រាប់ទីតាំងវិញគឺនៅខាងបឹងកេងកងណាពុកម៉ែបងប្អូនដែលស្ថិតនៅខាងក្រោយសារមន្ទីរគុកទួលស្លែងនឹងតែម្ដងហើយនៅកន្លែងគាត់នេះវិញគឺថាមេនុយរបស់គាត់ចេញមកមួយមួយគឺទំនងទំនងមែនតែនដោយសាច់អាំងអំបែងនំគ្រក់នេះអញ្ចឹងគឺគាត់មានលក់ខ្ទង់10ឆ្នាំហើយហើយតម្លៃវិញអត់មានឡើងថ្លៃទៅណាទេអ្នកដែលធ្លាប់ញ៉ាំពីមុនមិនគឺថានៅរក្សាតម្លៃដូចដើមរសជាតិដូចដើមមួយឈុតនេះគឺតម្លៃ10ដុល្លារពុកម៉ែបងប្អូនដែលមានសាច់4មុខមានសាច់គោម្ទេសសាច់គោគ្រឿងសាច់មាន់ល្ងហើយនិងសាច់ជ្រូកម្រេចហើយគាត់មានមកជាមួយនឹងពងគ្រួចអញ្ចេះដែរនិយាយទៅគឺប្លែកបើសិនជាដាក់ពងមាន់ដូចធម្មតាពេកទៅអត់ប៉ុន្តែនៅពេលដែលដាក់ជាមួយនឹងពងគ្រួចអញ្ចេះប្លែកហើយគាត់មានមកជាមួយនឹងឈីសដែរហើយមួយទៀតណាពុកម៉ែបងប្អូននៅពេលដែលយកសាច់ទៅដាក់អាំងនៅអំបែងនំគ្រក់សម្រាប់ Twister លើកទី1ទេដែលបានទៅញ៉ាំប៉ុន្តែគឺទទួលបានរសជាតិប្លែកពីយើងដាក់អាំងនៅផ្ទះធម្មតាព្រោះដោយសារតែអំបែងនំគ្រក់នេះគឺគេមានកលៈទូចទូចអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងយកសាច់ទៅដាក់អាំងក្នុងហ្នឹងគឺរសជាតិដែលប្រឡាក់មកមិនគឺរក្សារសជាតិដើមហ្មងហើយគេមានមកជាមួយនឹងទឹកជ្រលក់ដែរនិយាយទៅគឺថា Twister ញាប់ដៃញាប់ជើងមែនតែនហើយសម្រាប់មួយសេតតម្លៃ10ដុល្លារហ្នឹងដូច Twister បាននិយាយអញ្ចឹងគឺញ៉ាំបានពី2ទៅ3នាក់ហើយខាងនេះគឺជាប្រភេទស៊ុបម្ទេសរបស់គាត់ណាបើមើលដំបូងច្រឡំថាស៊ុបស៊ីឈ័នអីប៉ុន្តែអត់ទេពុកម៉ែបងប្អូនស៊ុបម្ទេសហើយរសជាតិណាសម្រាប់ Twister ហ្មងអញនិយាយបានថាឆ្ងាញ់ជាងស៊ុបស៊ីឈ័នទៀតប៉ុន្តែនេះទៅតាមចំណង់ចំណូលចិត្តឯណាពុកម៉ែបងប្អូនសម្រាប់រសជាតិទឹកស៊ុបវិញគឺគេហឹលដែរប៉ុន្តែអត់ហឹលងុំទេហឹលរបៀបបែបថាប្រហើប្រហើក្លិនម្ទេសខ្មែរយើងណាហើយបើស្ដាប់ទៅថាស៊ុបម្ទេសគិតថាហឹលខ្លាំងហើយតែអត់ទេពុកម៉ែបងប្អូនគឺហឹលមកល្មមហើយគាត់មានមកជាមួយនឹងទឹកជ្រលក់ពីរប្រភេទដូចគ្នានិយាយទៅគឺ Twister recommend មែនតើបើសិនជាពុកម៉ែបងប្អូនពេលល្ងាចអត់ដឹងថាទៅញ៉ាំអីគឺអាចទៅញ៉ាំសាច់អាំងអំបែងនំគ្រក់ក៏ដូចជាស៊ុបម្ទេសនៅនេះបានហើយក្រៅពីនោះក៏គាត់មានជាប្រភេទភេសជ្ជៈដែលទំនងទំនងច្រើនមែនតើនិយាយទៅស្រីស្រីគ្នាយើងអត់ចេះញ៉ាំអាតិចតិចអីអាចកំងជាមួយនឹងភេសជ្ជៈរបស់គាត់បានហើយនៅអត់ទាន់អស់ឯណាខាងនេះគឺជាប្រភេទមីខ្ចប់ទឹកកាពិដែលជាមនុយលក់ដាច់ប្រចាំហាងដូចគ្នាសម្រាប់ទឹកកាពិនេះគឺគាត់ធ្វើខ្លួនឯងក្លិនគេឡើងឈ្ងុយហើយមានមកជាមួយនឹងពងគ្រួចអញ្ចេះយើងដាក់ផ្ទាប់ជាមួយនឹងបន្លែជ្រលក់ជាមួយនឹងទឹកកាពិមកគឺថាចូលជាតិមែនតើ Twister ចាប់អារម្មណ៍តែសៃមីគឺគាត់ធ្វើចេញមកមកល្មមអត់ប្រៃទេនិយាយទៅគឺសិតសឹងតែតិចនិចខ្លាំងហ្មងព្រោះដោយសារតែជើងចាស់លក់10ឆ្នាំជាងហើយពុកម៉ែបងប្អូនហើយសម្រាប់ខាងនេះវិញគឺជាមីនុយដែលគាត់ទៅតែចេញថ្មីជាប្រភេទមីខកូស៊ីឈ័ននិយាយទៅសុំទៅសារបងស្រីម្ចាស់ហាងហ្មងគាត់ប្រកែកច្នៃប្រឌិតមែនតែនព្រោះដោយសារតែជាទូទៅឥឡូវនេះគឺទំនោរទៅរកម្ហូបចិនច្រើនអញ្ចឹងបានគាត់បង្កើតជាមួយនឹងមីនុយថ្មីមីខកូស៊ីឈ័នមីខកូរសជាតិខ្មែរយើងទេប៉ុន្តែបន្ថែមជាមួយនឹងគ្រឿងស៊ីឈ័នបែបចិនអញ្ចឹងរសជាតិប្លែកអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលអត់ដឹងថាទៅញ៉ាំអីពេលល្ងាចនៅណា Twister recommend ទៅញ៉ាំនៅហាង TJ Eatery ហើយនៅនេះគឺគាត់មានបើកលក់ចាប់ពីម៉ោង9ព្រឹករហូតទៅដល់ម៉ោង9យប់ក្រៅពីហ្នឹងក៏គាត់នៅមានម្ហូបផ្សេងៗជាច្រើនមុខទៀត។ Bye.